ខ្ញុំបាទឈ្មោះមីងទីនបាទខ្ញុំរស់នៅខេត្តសៀមរាបភូមិត្រពាំងសេះឃុំកូចកខេត្តសៀមរាបនឹងឯងបាទនេះជាទីតាំងភូមិណាត់របស់ខ្ញុំហើយឥឡូវបច្ចុប្បន្នខ្ញុំរស់នៅភូមិត្រាំងឃុំបឹងដូនប៉ាខេត្តសៀមរាបដដែលបាទខ្ញុំបានប្រើផលិតផល Firmex 3នេះតែកន្លះខ្លងទេប៉ុន្តែមិត្តភក្តិខ្ញុំគិតបានណែនាំឲ្យខ្ញុំនោះប្រើមួយខ្លងទៅពីរខ្លងបានជាជំងឺខ្ញុំប៉ុន្តែខ្ញុំប្រើតែមួយខ្លងវាមានប្រសិទ្ធភាពជំងឺខ្ញុំនោះវារ៉ាំរ៉ៃយូរហើយតាំងពីអាយុ16 17ឆ្នាំនឹងព្រោះកាលនោះខ្ញុំចូលចិត្តទាត់បាល់ហើយខ្ញុំជាកីឡាករម្នាក់ដែរក្នុងសាលាហ្នឹងហើយគេហៅថាអ៊ុយ16ហ្នឹងដល់ពេលដល់ក្រោយមកខ្ញុំមានអាបញ្ហាជង្គង់នៅខ្លាំងមែនទែនតែម្ដងដល់ពេលទៅហើយយូរមក3រៀងរាល់ពី6ខែទៅមួយឆ្នាំម្ដងខ្ញុំតែងតាឈឺជង្គង់ហ្នឹងមកវិញរោគចាស់ហ្នឹងវាសើរើមកវិញខ្ញុំពិបាកខ្ញុំរោគថ្នាំច្រើនណាស់លេបថ្នាំក៏លេបស្អីក៏លេបថ្នាំមិនក៏ខ្ញុំរោគអស់ហើយទៅពេទ្យក៏ខ្ញុំទៅទីណាខ្ញុំទៅកៅអែគ្រឿងស្គុតបិទអាណាថ្លៃមិនក៏ខ្ញុំធ្វើប៉ុន្តែខ្ញុំនៅតែអត់បានផលដល់ពេលតែមានមិត្តភក្តិខ្ញុំម្នាក់ហ្នឹងមានមិត្តភក្តិខ្ញុំម្នាក់គាត់មកណែនាំខ្ញុំនោះឲ្យប្រើផលិតផលស្អីគេទេធ្វើមិច3អាធ្វើមិច3នេះផលិតផលនេះក្រោយមកខ្ញុំអត់ជឿគាត់ទេខ្ញុំថាវាមិនដែលពួកម៉ាវាមិនដែលអាណាផលិតផលគាត់តែលៀបសោះអត់លៀបនឹងវាជាគាត់ថាបងអីសាកមើលសិនទៅខ្ញុំថាសាកមិនទេវ៉ៃគាត់ធ្វើដូចពេទ្យអញ្ចឹងគាត់យកមកលៀបតាមជីបចរខ្ញុំជីបចរដៃនេះជីបចរកលៈតណេះជីបចរកហ្នឹងហើយគាត់លៀបកលៃដល់ឈឺដល់ពេលគាត់លៀបឈឺវាដូចជាមិនគួរឲ្យជឿក្រោយ10នាទីវាដូចជាស្រាលវាមិនតឹងខ្ញុំដើរទ្រោមមែនទែនដល់ពេលដល់ក្រោយមកវាធូរបន្តិចជួនអីហ្នឹងមានមិត្តភក្តិខ្ញុំនោះមកជួបជុំគ្នាចុះមិត្តភក្តិមកពីឆ្ងាយមកលេងគ្នាម្ដងគាត់មួយនោះរយកកហើយគាត់មួយទៀតនោះចុកពោះតែគាត់លៀបរៀងក្រាស់បន្តិចដែរគាត់លៀបកទៅគាត់លៀបទៅវាបាត់ខ្ញុំថាអេវាមិនដែរវាមិនដែរសាកសិតមិនដែរទៅពេលហើយខ្ញុំអត់ព្រឺអីទេដូចជាបាត់មែនទៅខ្ញុំក៏យកផលិតផលគាត់ទៅសាកសិនហើយថាគាត់ពុកម៉ាក់ខ្ញុំសុំផលិតផលគាត់ទៅសាកសាកបើជាខ្ញុំឲ្យលុយគាត់ខ្ញុំថាអញ្ចឹងណាបើជាឲ្យលុយគាត់ខ្ញុំសាកដល់ពេលទៅសាកទៅបាន3ថ្ងៃក្រោយមកវាឈឺលឹះដើមឈឺមួយគុណជា3ជា4ជា5ខ្ញុំក៏ភ័យទេទៅសួរគាត់គាត់ថាលៀបទៀតលៀបទៅល្អអាហ្នឹងហើយប្រពន្ធខ្ញុំក៏ជំរុញថាបើឯងលៀបទៀតបើឯងមិនលៀបទេយើងធ្វើមិនដឹងថាផលិតផលនោះវាប្រកែមិនប្រកែដល់ពេលក្រោយខ្ញុំក៏លៀបវាទៀតដូចបងអត់ដូចមិត្តភក្តិខ្ញុំថានឹងមែនមកទឹកក្រោយវាបាត់ខ្លួនវាហ្មងខ្ញុំអស្ចារ្យខ្ញុំទៅលៀបបានតែកន្លះខ្លងនេះខ្ញុំស្ដាយហើយខ្ញុំទៅប្រាប់ឪពុកខ្ញុំអូភ្លេចមួយទៀតខ្ញុំមិនមែនឈឺតែជង្គង់ទេវាមានចង្កេះរបស់ខ្ញុំវាកប់សរសៃខ្លាំងមែនទែនបងហើយនឹងជំងឺលើសឈាមដែលខ្ញុំមានជាអចិន្ត្រៃយ៍នោះវាតែងតែថប់ដង្ហើមព្រោះឈាមខ្ញុំ16ដល់ពេលដែលខ្ញុំប្រើផលិតផលនេះហើយខ្ញុំដូចជាមិនដែលវឹសឈាមទៀតទេឥឡូវព្រោះវាអត់ដែលងក់ងុយអត់ដែលស្ពឹកស្ពន់ក្បាលអីទេឥឡូវវាដូចមានលក្ខណៈថាធូរតែខ្ញុំយកទៅឲ្យឪពុកក្មេកខ្ញុំប្រើដល់ពេលដែលគាត់ប្រើគាត់ថាអីប្រើរួចហើយគាត់ក្រុន3ថ្ងៃគាត់ពីមុនគាត់ធ្លាប់បាក់ស្មាម្ដងកាលសម័យជីរ៉ែមាសហើយអីទៅណាសម័យយូរហើយសម័យឆ្នាំ90ហ្នឹងដល់ពេលទៅក្រោយមកទៅគាត់ជំងឺនោះវាតែងតែរើស្ដៀងស្ដៀងទៅខ្ញុំជាងឯងដល់ពេលទៅគាត់លៀបអាហ្នឹងទៅវាអន់គាត់ឈឺជង្គង់
ហើយនឹងឈឺឆ្អឹងខ្នងនឹងស្មារបស់គាត់នឹងឯងជាជំងឺរ៉ាំរ៉ៃដែរដល់ពេលតែគាត់លៀបហើយគាត់គ្រុន3ថ្ងៃគាត់ភ័យដែរខ្ញុំថាខ្ញុំថាប៉ែអីម្លេបឆ្នាំអីមកពីអាលៀបអាឆ្នាំនេះឯងលៀបទៀតខ្ញុំថាដូចមកម៉ាក់ខ្ញុំម្ដងខ្ញុំថាលៀបទៀតលៀបតែបាត់ពេលគាត់លៀបកន្លះខ្នងវាបាត់បាត់ប៉ុន្តែផែជីវិតតិចពេកតែបានគាត់ជំរុញខ្ញុំមកទៅជួបពួកម៉ាក់ខ្លួនឯងទិញមកឈុតមកទៀតពីរឈុតមកទៀតខ្ញុំទៅលៀបហើយខ្ញុំសូមផ្ដាំទៅបងប្អូនប្រជាពលរដ្ឋខ្មែរកុំចំណាយពេលវេលាទៅមិនមែនថាឆ្នាំដល់អសត់ដតីវាមិនស័ក្តិសិទ្ធិទេវាមិនប្រកែកទេក៏ប៉ុន្តែសូមមេត្តាងាកមកប្រើអានឹងវាអត់មានប៉ះពាល់ដល់យើងលេបទៅក្រពះពោះវៀនអីទេវាគ្រាន់តែយើងលេបតាមជីបចរតែប៉ុណ្ណឹងប៉ុន្តែលឺពួកម៉ាកថាវាជាបច្ចេកវិទ្យារបស់ណានូជប៉ុននឹងវាជម្រាបលឿនទៅក្នុងសរសៃឈាមនឹងឲ្យចូលទៅសរីរៈរាងកាយយើងដែលធ្វើឲ្យយើងមានបន្សាបនៅការចុកចាប់នឹងហើយវាធ្វើឲ្យសរសៃទាំងឡាយវារត់ទៅសភាពដើមវាធ្វើឲ្យសារពាង្គកាយយើងវាស្មើមកវិញណែបានថាសូមខមមិនសូមជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមមេត្តាប្រើធ្វើមិច្ស្រីដូចខ្ញុំចោះវាមិនខុសបំណងទេបើប្រសិនតែមិនត្រូវបើមនុស្សនេះមកវាយខ្ញុំមកអូខេអរគុណច្រើនបាទសូមជម្រាបលា